តោះបងប្អូនទៅធ្វើផ្សិតបំពងហូបជាមួយខ្ញុំផ្សិតបំពងនេះគ្រួសារខ្ញុំចូលចិត្តហូបណាស់បងប្អូនចាហើយពេលដែលធ្វើម្ដងខ្ញុំចូលចិត្តផ្ទាប់ជាមួយទៅសក់សាឡាត់ហើយជ្រលក់ជាមួយទឹកត្រីដែលខ្ញុំធ្វើហ្នឹងអូឆ្ងាញ់ណាស់បងប្អូនចាឥឡូវបងប្អូនចាំទស្សនាចាខ្ញុំចាប់ផ្ដើមធ្វើហើយដាក់ផ្សិតនេះគឺយកទៅវាទៅស្ងោរបងប្អូនចាស្ងោរវាមើលតែទន់ណាបងប្អូនចាទន់ហើយចាំយើងដួសចេញបានហើយអានេះខ្ញុំដាំចង្ក្រានអស់អញ្ចឹងខ្ញុំប្រើដោយថាពេលរៀងយូរដែរបងប្អូនចាដោយថាមិនមែនរងាស់វាដូចសាច់នោះទេបងប្អូនចាមើលតែវាពុះហើយយើងដកអស់ចេញទៅទុកឲ្យវាពុះតិចតិចនៅហ្នឹងប្រហែលជា30នាទីដើម្បីឲ្យផ្សិតយើងទន់ណាបងប្អូនចាយើងអាចទៅធ្វើការងារអីផ្សេងទៀតបានចាទុកឲ្យវាពុះក្រាក់នៅក្នុងឆ្នាំងហ្នឹងទៅផ្សិតចាតម្រាំយើងធ្វើការងារដូចថា20 30 40នាទីអញ្ចឹងយើងអាចមកមើលថាតើវាទន់នៅអញ្ចឹងបងប្អូនចាបើសិនជាយើងស្រង់មើលថាទន់ហើយយើងដួសវាចេញមកខាងក្រៅបានហើយបងប្អូនចាហើយស្ងោរនេះមិនបាច់ដុតភ្លើងដល់ដូចយើងស្ងោរសាច់ស្ងោរជើងជ្រូកនោះទេបងប្អូនចាគ្រាន់តែពុះដូចខ្ញុំប្រាប់អញ្ចឹងហើយពេលដែលយើងស្រង់ហើយយើងលាងទឹកហើយយើងយកមកហាន់មកបងប្អូនចាបើសិនជាដុំធំពេកជាធម្មតាផ្សិតបំពងនេះគេច្រើនធ្វើជើងផ្សិតប៉ុនសម្រាប់ខ្ញុំអត់មានជើងផ្សិតទេបងប្អូនចានៅទីនេះខ្ញុំយកផ្សិតធម្មតាហ្នឹងយកមកច្នៃធ្វើជាផ្សិតបំពងចាឥឡូវពេលដែលហាន់ហើយហ្នឹងគឺខ្ញុំយកវាទៅដាក់ក្នុងស្បៃដើម្បីពូតទឹកទេណាបងប្អូនចាមិនមែនច្រោះទេគឺពូតទឹកចាពូតទឹកវាចេញឲ្យស្អាតចឹងបានខ្ញុំយកទៅដំទៀតចាធ្វើម៉េចឲ្យអស់ទឹកបងប្អូនចាមិនថាពូតមិនថាធ្វើយ៉ាងម៉េចទេបងប្អូនចាឲ្យអស់ទឹកពីផ្សិតហ្នឹងដើម្បីយើងលាយគ្រឿងទៅយកទៅបំពងវាឆ្ងាញ់បងប្អូនចាឥឡូវខ្ញុំដំវាតិចឲ្យវាទុបងប្អូនចាដើម្បីយើងដាក់គ្រឿងទៅវាចូលគ្នាអញ្ចឹងណាបើសិនជាយើងមិនដំទេដោយថាវាមិនងាយចូលគ្រឿងដែរបងប្អូនដឹងស្រាប់ហើយផ្សិតក្រៀមចាឥឡូវឃើញថាខ្ញុំដំហើយកាត់ក៏រួចហើយចាចំណិតដូចនេះឥឡូវខ្ញុំចាប់ផ្ដើមដាក់ម្សៅស៊ុបមាន់បន្តិចចាលាយគ្រឿងណាបងប្អូនចាបន្ទាប់មកខ្ញុំដាក់ទឹកស៊ីអ៊ីវខាប់បន្តិចចាខ្ញុំអត់ដាក់ពងមាន់អត់ដាក់ម្សៅមីទេបងប្អូននេះជាប្រេងខ្យងចាថែមមួយមុខបន្តិចទៅបងប្អូនចាបើសិនជាយើងដាក់ច្រើនវាអាចនឹងប្រៃហូបអត់ឆ្ងាញ់ទេចាហើយខ្ញុំអត់ដាក់អំបិលទេនេះជាម្រេចបងប្អូនម្រេចដាក់ទៅតាមការចូលចិត្តទៅហើយខ្ញុំចូលចិត្តបន្ថែមនៅប្រេងល្ងចាតមកគឺទឹកស៊ីអ៊ីវនឹងឯងចាទឹកស៊ីអ៊ីវធម្មតាបងប្អូនហើយនេះជាម្សៅម្ទេសរបស់កូរ៉េខ្ញុំដាក់ជាពណ៌ទេបងប្អូនម្សៅម្ទេសនេះអត់ហឹរទេហើយខ្ញុំបន្ថែមនៅល្ងពណ៌សបន្តិចទៀតចាពីព្រោះខ្ញុំចូលចិត្តពេលដែលខ្ញុំបំពងទៅដូចថាល្ងនឹងចូលជាមួយនឹងដុំផ្សិតណាបងប្អូនចាយើងហូបប៉ះទៅវាឆ្ងាញ់អញ្ចឹងណាបងប្អូនចាម្ល៉េះហើយខ្ញុំចូលចិត្តបន្ថែមល្ងពណ៌សចាឥឡូវចាប់ដើមបំពងហើយខ្ញុំដាក់ប្រេងឲ្យក្តៅរួចហើយយើងដាក់ផ្សិតដែលយើងប្រឡាក់រួចហ្នឹងចូលមកប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថាពេលដែលប្រឡាក់រួចយើងទុក10-15នាទីសិនណាបងប្អូនចាមុននឹងយើងយកទៅបំពងចាបំពងមើលតែរៀងដូចថាក្រៀមហើយយើងដួសចេញមកបានទេបងប្អូនចាវិធីនេះគឺងាយទេបងប្អូនចាហើយផ្សិតនេះបងប្អូនហើយចាឆ្ងាញ់ជាងសាច់មាន់ទៅទៀតខ្ញុំគិតណាបើបងប្អូនណាដែលក៏អត់តន់ធ្វើគាត់សាកល្បងធ្វើផ្សិតបំពងហូបឆ្ងាញ់ណាបងប្អូនចាឥឡូវខ្ញុំមកធ្វើទឹកត្រីទុកជ្រលក់ចាខ្ញុំដាក់ទឹកម្ទេសបន្តិចហើយនឹងទឹកសៀងចាទឹកសៀងបន្តិចហើយនឹងទឹកស៊ីអ៊ីវចាទឹកជ្រលក់ខ្ញុំគឺបែបងាយទេបងប្អូនហើយខ្ញុំអត់បានបន្ថែមស្ករឬក៏ប៊ីចេងអីទេបើសិនជាបងប្អូនចូលចិត្តបងប្អូនអាចបន្ថែមស្ករឬប៊ីចេងបន្តិចបន្តួចទៀតបានចាឥឡូវឃើញថាផ្សិតបំពងខ្ញុំរួចហើយអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ